នេះបងប្អូនយើងបាទបាទឈុតធំប៉ះឈុតធំហើយរបស់បងប្អូនយើងរវាងវិសាខាប៉ះជាមួយនឹងស្នងការរាជធានីភ្នំពេញបងប្អូនយើងអីឲ្យលើកឲ្យពុនសរុនលើកឲ្យពុនសរុនលើកឲ្យពុនសរុនអាយយយបងប្អូនហើយនេះពុនសរុនបងប្អូនលេងហើយលេងឲ្យបងវិសាខានេះលេងបងប្អូនយើងមកគ្រាប់នេះបាទគាត់ចាំគោមកគោចាំក្បីមកក្បីហើយបងប្អូនយើងពុនសរុនមកគ្រាប់នេះល្អណាស់បងប្អូនយើងនេះ ឥឡូវនេះទស្សនាបន្តសេវាចេញមកពីខាងវិសាខាបងប្អូនយើងមកហើយចូលថ្នាក់អបាទរ៉ាស៊ីអែលបាទលើកឲ្យអាយ៉ាយ៉ាឥឡូវបញ្ចូលពីរ៉ាស៊ីអែលអាយយយឥឡូវនេះអាញាកដាលឲ្យបន្ទុកទៅខាងបាទវិសាខាបាទហើយបងប្អូនយើងបន្ទុកបាទ5 2ទល់នឹង8បងប្អូនយើង ទស្សនាជាបន្តទៀតបងប្អូនយើងសេវាចេញមកពីខាងវិសាខាជាបន្តមកហើយបាទចូលថ្នាក់នេះលីបរ៉ូបងប្អូនយើងយករ៉ាពីតបាទគ្រាប់នេះបាទឥឡូវយកបានពីខាងវិសាខាវិញបងប្អូនយើងហើយណែណែដកបញ្ចូលពីខាងគុណមុំឥឡូវថ្នាក់ពីបានពីបាទលីបរ៉ូឥឡូវវាយអាយយយណែមកកន្លះកលលេខ20នេះវាយបាទវាយចេញប្រាវបាទហើយបងប្អូនយើងឥឡូវនេះបន្ទូ8ស្មើបាទហើយបងប្អូនយើងណែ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 ពេញលេខទៀតហើយបងប្អូនបាទឈុតធំបងប្អូនណាឈុតធំបាទឈុតធំហើយឥឡូវនេះសវ៉ាចេញមកពីខាងវិសាខាជាបន្តជាបន្តទៀតបងប្អូនយើងមកហើយបាទចូលទៅដល់វាសនាកលាករពាក់អាលេខ20ឥឡូវប៉ារ៉ាស៊ីប៉ារ៉ាស៊ីរ៉ាស៊ីវាយឥឡូវយកបានពីខាងឆេស៊ីស្អាតណាស់បងប្អូនយើងអីយប៉ាឲ្យគួនមកគួនមកវាយដាច់បាទហើយនេះនេះនេះគួនមកបងប្អូនយើងអាយយលេងឲ្យគួនមកបងប្អូនយើងលេងឲ្យឥឡូវនេះទស្សនាជាបន្តទៀតបងប្អូនឥឡូវនេះត្រៀមស្វាចេញមកពីខាងវិសាខាបងប្អូនណាបន្ទូ9ទល់នឹង8មកឲ្យពីវិសាខាបាទចូលថ្នាក់បាទឥឡូវនេះអីអីសៃគេរ៉ាពីតសៃគេអញញ៉ៃមែនបងប្អូនយើងអីអីដល់ចូលឥឡូវនេះរាវពេលឥឡូវយកបានពីខាងសៀងហេងវិញបងប្អូនយើងណែលើកឲ្យពុនសរុនពុនសរុនបោះបច្ចេកទេសអីយយអត់បានទេបាទជាប់បាំងណែបងប្អូនណែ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 រ៉ាស៊ីអែលបងប្អូនយើងនេះនេះឥឡូវនេះបន្ទូ10ទល់នឹង8បងប្អូនយើងសេវាចេញមកពីខាងវិសាខាជាមកទៀតឡាចូលតំណរ៉ាស៊ីអែលបងប្អូនយើងលើកឲ្យរ៉ាស៊ីអែលរ៉ាស៊ីអែលអីយយណែរ៉ាស៊ីអែលបងប្អូនយើងណែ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 វាយឲ្យដើរទៅបាំងធ្វើមកងើយបងប្អូនយើងនេះនេះហើយឥឡូវនេះត្រៀមសម្បត្តិទៅពីខាងបាទស្នងការបងប្អូនយើងឥឡូវនេះលើកឲ្យគួនមកឲ្យគួនមកគួនមកវាយបែកបាំងចូលលេងឲ្យគួនមកបងប្អូនលេងមកទៅមកទៅឲ្យគួនមក ឥឡូវនេះត្រៀមស្វាចេញមកពីខាងគួនមុំបងប្អូនមើលមកហើយអីយ៉ាចូលដល់រ៉ាស៊ីអែលបាទឆ្លងទៅវិញអីយ៉ាមិនទេឥឡូវនេះបន្ទូបានតែខាងវិសាខាឲ្យបងប្អូនយើងនេះបន្ទូឡើង12បាទ12ទល់នឹង9បងប្អូនយើងឥឡូវត្រៀមស្វាចេញមកពីខាងគួនមុំជាបន្តទៀតបងប្អូនយើងយ៉ាចូលថ្នាក់លីបរ៉ូអីយយណាបងប្អូនយើងណែណែណែរ៉ាស៊ីអែលបងប្អូនយើងមកគ្រាប់នេះទងន់ណាពីរ៉ាស៊ីអែលបងប្អូនយើងនេះ Super star របស់ស្នងការហើយបងប្អូនយើងនេះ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 ឥឡូវនេះត្រាបាទមកពីខាងគុណមកជាបន្តទៀតបងប្អូនយើងបន្ទុក13ទល់នឹង9អីយ៉ាចាំមើលមើលអាម៉ាច់ទេអញ្ញាកដាលឲ្យបន្ទុកទៅខាងណាឲ្យខាងទៅខាងវិសាខាទៀតហើយបងប្អូនយើងឥឡូវនេះបន្ទុកឡើង15បាទបងប្អូនណា15ទល់នឹង9បងប្អូនយើងមកពីគុណមុំជាបន្តទៀតបងប្អូនយើងមកហើយអត់ឆ្លងនេះពីគុណមុំមកគ្រាប់នេះបងប្អូនយើង លើនេះស្វាទៅពីខាងស្នងការបងប្អូនយើងចូលគេញ៉ាំសៀងឲ្យលើកឲ្យពិនសារត់ឲ្យពិនសារត់អីអីយយណែបងប្អូនហើយមកគ្រាប់នេះអីយយណាមកសស្គយបងប្អូនយើងមកគ្រាប់នេះធ្ងន់ណាស់ពីពិនសារត់នេះនេះនេះបាទប៉ុណ្ណេះបងប្អូនយើងប៉ុណ្ណេះនេះបើយយលេងឲ្យបងប្អូនយើងតែអត់ធ្វើមិនដឹងបងប្អូនយើងណាណែណែណែមកគ្រាប់មួយនេះធ្ងន់ណាស់បងប្អូនយើងអីយ៉ាអីយ៉ានេះនេះនេះអាយ៉ាកំពុងធ្វើកាយការអាបាច់ទេបងប្អូនយើងនេះនេះនេះលេងឲ្យមកគ្រាប់មួយនេះមកធ្ងន់ណាស់បងប្អូនយើង ឥឡូវនេះទស្សនាជាបន្តទៀតបងប្អូនយើងអីយ៉ាអាម៉េចទេបងប្អូនយើងមានការតវ៉ាទៀតហើយបងប្អូនយើងណាបាទនេះបាទរៀបរយត្រូវមិនទេបងប្អូនយើងបាទឥឡូវមកហើយបាទឥឡូវយ៉ាយ៉ាយ៉ាឥឡូវឥឡូវឥឡូវលើកឲ្យនេះរ៉ាពីតមកគ្រាប់នេះបាទឥឡូវយកបានពីខាងស្នងអស់វិសាខាវិញវាយពីគួនមុំអាយ៉ាសូវេបានពីខាងស្នងការឥឡូវលើកឲ្យបាននេះអាយយបាទសប្បាយចិត្តណាស់មកគ្រាប់នេះពីបានបានមកជើងអាយយមកគ្រាប់នេះល្អណាស់បាទហើយវគ្គនេះកាន់តែតានតឹងម៉ែបងប្អូនសម្រាប់ស្នងការបងប្អូនយើងឥឡូវនេះខាងបាទបន្ទូខាងវិសាខាឡើងទៅលើច្រើនណាស់បងប្អូនយើងអីយ៉ារ៉ាពីតមកគ្រាប់នេះល្អមែនតើបងប្អូនយើងណែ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  ឥឡូវនេះស្វាត្រៀមចេញទៅពីខាងរ៉ាស៊ីអែលបងប្អូនយើងខាងស្នងការរាជធានីភ្នំពេញទៅហើយបាទឥឡូវនេះអាំបាច់ទេអូប្រហែលជាជន់ខ្សែបងប្អូនយើងឬក៏ខុសរោបងប្អូនយើងអីយ៉ាមានការតវ៉ាហើយបាទរ៉ាស៊ីអែលមានការតវ៉ាជាមួយនឹងអាជ្ញាកណ្ដាលហើយបងប្អូនយើងបាទឥឡូវនេះជាមួយអាជ្ញាកណ្ដាលគិតសក្តីកាត់សក្តីយ៉ាងណាអីយ៉ាឥឡូវនេះចាំមើលមើលបាទនេះនេះបាទនេះយយអីយយយយរ៉ាស៊ីអែលខំហើយបងប្អូនយើងខំអាយខំអីហើយឥឡូវនេះអីយ៉ាណាលេងឲ្យបងប្អូនយើងឥឡូវនេះមានការតវ៉ាចាំមើលអាជ្ញាកណ្ដាលគិតយ៉ាងម៉េចបងប្អូនយើងការតវ៉ាមួយនេះមានប្រសិទ្ធភាពឬក៏អត់បងប្អូនយើងបាទការតវ៉ាមិនស្រួលគឺកាត់លឿនកាត់ក្រហមឡើយបងប្អូនយើងណែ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 ចាំមើលមើលបាទឥឡូវនេះសម្រាប់ឲ្យទៅខាងវិសាខាហើយបងប្អូនយើងឥឡូវនេះសម្រាប់ចេញមកពីខាងពិនសរុនជាបន្តអីយ៉ាហើយលើកឲ្យរ៉ាស៊ីអែលរ៉ាស៊ីអែលវាយបែកបាំងបាត់ហើយបងប្អូនយើងនេះនេះនេះរ៉ាស៊ីអែលបងប្អូនយើងណែណែណែ ឥឡូវនេះទស្សនាជាបន្តបងប្អូនយើងទៅឲ្យពីបណ្ដេះចូលថ្នាក់គូនមុំស្អាតណាស់បងប្អូនយើងឥឡូវលើកឲ្យសៀងហេសៀងហេបច្ចេកទេសបោះឥឡូវយកបានវិញបាទឥឡូវយកបានពីខាងស្នងការវិញលើកឲ្យរ៉ាស៊ីអែលរ៉ាស៊ីអែលបឆោតឥឡូវយកបានពីខាងពិនសរុនលើកឲ្យសៀងហេសៀងហេវាយច្រកបាំងបាត់ហើយបងប្អូនយើងណែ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 សៀងហេបងប្អូនយើងនេះនេះនេះ ទស្សនាជាបន្តបងប្អូនយើងបន្ទូ18ទល់នឹង12បងប្អូនយើងបាទខុសត្រូវគ្នា6គ្រាប់ឥឡូវមកឲ្យពីសៀងហេងបាទអាយយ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 យល្អណាស់បងប្អូនយើងមកគ្រាប់នេះមកណែបងប្អូនមកគៀតបាល់មកដល់លើបងប្អូនយើងមកគ្រាប់នេះល្អណាស់អាយអូយបាទសៀងហេងបងប្អូនយើងបាទឥឡូវនេះបន្ទូ19បាទហើយបងប្អូនយើង19ទល់នឹង12ឥឡូវនេះស្វាមកពីខាងវិសាខាជាបន្តទៀតមកឲ្យពីសៀងហេងអត់ប្លង់ទេបងប្អូនយើងណែណែណែ ទស្សនាជាបន្តបងប្អូនយើងចេញពីខាងស្នងការភ្នំពេញទៅបងប្អូនយើងបាទសេចទី1នេះដូចរឿងតានតឹងណាស់ឲ្យប៉ុនសរុនប៉ុនសរុនឲ្យយយមើលដៃឬក៏មិនដៃបងប្អូនយើងនេះប៉ុនសរុនអីអយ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 បាទនេះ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 បាទដៃឬក៏អត់ដៃហើយបងប្អូនដៃហើយដៃហើយឥឡូវនេះបានបន្ទុកទៅខាងវិសាខាហើយបងប្អូនយើងបន្ទុក20ទល់នឹង13បងប្អូនយើងនេះប៉ុនសរុនឥឡូវនេះត្រៀមសបាចេញមកពីខាងបាទវិសាខាតាក់បលេបាទហើយកីឡាករលេខ22បងប្អូនយើងអាយ៉ាដូលហើយដូរីប្រូចូលដូ Chelsea ចូលម្ដងបងប្អូនយើងនេះនេះនេះ Chelsea បងប្អូនយើងនេះឥឡូវនេះត្រៀមសបាទៅពីខាងបើស្នងការរាជធានីភ្នំពេញទៅហើយបងប្អូនយើងហាហាចេញក្រៅបាទហើយមកគ្រាប់នេះទស្សនាជាបន្តបងប្អូនយើងបន្ទូខាងស្នងខាងវិសាខា21បាទហើយបងប្អូនយើងអីចូលបាទរ៉ាស៊ីអែលអត់ដល់លើកឲ្យបណ្ដេបណ្ដេវាយកាញ់ណាណាអីយយបណ្ដេបងប្អូនយើងបណ្ដេនេះល្អណាស់បណ្ដេនេះល្អយយបាទតម្រុំវាយកាញ់ណាបងប្អូនលឹកទៅយយណានេះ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 ឥឡូវនេះស្វាទៅពីខាងរាជធានីភ្នំពេញបងប្អូនយើងបាទស្នងការទៅហើយចូលកញ្ញាំ Chelsea ហើយយ៉ាប៉ាសើឲ្យពុនសរុនបាទជាប់បាំងឥឡូវនេះបានបន្ទុកទៅខាងណាអីអូយបាទប្រហែលជាប៉ាឡេបាទអូប៉ាឡេមិននេះទៀតហើយបងប្អូនយើងឥឡូវនេះបន្ទុកឡើង22បាទណាបងប្អូនណា22ទល់15ទស្សនាជាបន្តមកពីខាងគួនមុំបងប្អូនយើងមកឲ្យវិសាខាអីយ៉ាចូលទៅណោះលីបេរ៉ូស្អាតណាស់រ៉ាពីតមកគ្រាប់នេះយកបានអត់បានទេអាយយដាំដូរហើយបាទដាំដូរហើយរ៉ាស៊ីអែលមកគ្រាប់នេះដាំដូរហើយបងប្អូនណាចូលឯណានេះដាច់ចង្កេះដាច់អីអស់ហើយបងប្អូនយើងមកគ្រាប់នេះ បើសាច់ទី1នេះកាន់តាំងតាំងតែហើយបងប្អូនយើងបាទតាំងតាំងទៅតាំងតាំងទៅហើយរវាងបាទរវាងរាជស្នងការរាជភ្នំពេញអីយយបានដេះអីហើយដេះចាំមើលមើលមិនអូវ៉ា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 វាយហើយបាទធ្វើបាទធ្វើដៃការតំណងណាមិនដេះនេះបងប្អូនយើងមិនដេះនេះត្រៀមស្បាទៅពីខាងស្នងការរាជធានីភ្នំពេញចូលកញ្ញាំ Chelsea Libero លើកលើកលើកអើយអីយយ បាទល្អណាស់ទើបនឹងដូរចូលមកបងប្អូនយើងណែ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 ចិត្តរាបងប្អូនយើងនេះល្អណាស់ឥឡូវនេះត្រៀមស្បាមកពីខាងវិសាខាបាទឱកាសផ្ដាច់ជើងដាច់ឬក៏មិនដាច់បាទអូដាច់បាទហើយបងប្អូនយើងឥឡូវនេះជ័យជំនះ